ព្រះករាណាព្រះមហាក្សត្រខ្មែរត្រូវបានប្រទភិបាលសាធារណរដ្ឋប្រជាមនិតចិនបានជៀងជាភ្ញៀវកិត្តិយសពិសេសក្នុងពិធីបើកព្រឹត្តិការណ៍ប្រកួតកីឡាអាស៊ី Asian Games ឆ្នាំ2023ព្រឹត្តិការណ៍កីឡាអាស៊ី Asian Games លើកទី19ក្នុងឆ្នាំនេះនឹងប្រព្រឹត្តទៅក្នុងក្រុង Hangzhou សាធារណរដ្ឋប្រជាមនិតចិនរយៈពេលថ្ងៃទី23កញ្ញាដល់ថ្ងៃទី8តុលាឆ្នាំ2023 ប្រទេសដែលបានចូលរួមក្នុងការប្រកួតកីឡាក្នុងតំបន់នេះមានចំនួន45ប្រទេសរួមជាមួយនិងក្រុមកីឡាករកម្ពុជាផងដែរជាមួយនិងប្រភេទកីឡា40ផ្សេងគ្នាព្រឹត្តិការណ៍កីឡាអាស៊ីតែងធ្វើរៀងរាល់4ឆ្នាំម្ដងនិងរៀបចំដោយក្រមប្រឹក្សាអូឡាំពិកអាស៊ីពិធីបើកព្រឹត្តិការណ៍នេះនឹងធ្វើនាថ្ងៃទី23ខែកញ្ញាឆ្នាំ2023 រដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាលោកវត្តចម្រើនបានចាត់តុកការយាងអញ្ជើញព្រះមហាក្សត្រខ្មែរក្នុងពិធីបើកព្រឹត្តិការណ៍កីឡាតំបន់នេះគឺជាមហាកិត្តិយសមួយសម្រាប់កម្ពុជានិងជាការលើកទឹកចិត្តដ៏វិសេសវិសាលបំផុតដល់ប្រតិភូកីឡាករកម្ពុជាដែលត្រូវបំពេញបេសកកម្មក្នុងព្រឹត្តិការណ៍នេះកីឡាករនិងកីឡាការិនីកម្ពុជារួមទាំងគ្រូបង្វឹកដែលត្រូវចូលរួមក្នុងព្រឹត្តិការណ៍កីឡានេះ មានចំនួនសរុប189នាក់ដែលនឹងចូលរួមប្រកួតលឺប្រភេទ17កីឡាតែប៉ុណ្ណោះរួមមានកីឡាអត្តបុគ្គលកម្មហែលទឹកបាល់ស្ទះបាល់បោះជឺជីតស៊ូតែកវ៉ាន់ដូ W T គ្រិតខិតយូដូចម្បັບវីស័យការ៉ាតេទុកដောင်းទ្រីយ៉ាថ្លងទុកប្របិញនេះសោទិនីសអុកចិននិងកីឡាគុណដាវ